អឺយូបងប្អូនក៏អង្គុយយូដែរអញ្ចឹងកុំឲ្យធុញទ្រាន់ចឹងក៏សូមរីករាយទស្សនានៅល្ខោនចម្រុះបាទដែលក្រុមការងាររបស់ខ្ញុំនឹងបង្ហាញជូនឲ្យលើនេះបាទអ្នកមោទសៈភៈគវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោទសៈភៈគវៈតោរហតោសម្មាសម្ពុទ្ធសៈអ្នកមោទសៈភៈគវៈតោអរហតោសម្មាសម្ពុទ្ធសៈពុទ្ធំអរតនង្ក្រោមិធម្មំអរតនង្ក្រោមិសង្ឃំអរតនង្ក្រោមិសក្កេកាមេចរុបេគិសខរតទេចន្ទលក្ខេមិនេតិបេរដ្ឋេចគិមេកិរុវណៈកិហនេកិហវត្ថុមហេខេតេភូមិជាជួនតុទេវិចលតលវិសមេយៈកៈកន្ធុពនីគីអតិសន្តាសនកេយ៉ាងមរីវរវចនាំងសាធុវមេសនន្តុធម្មសវណកលោអាយ៉ាងបតន្តាធម្មសវណកលោអាយ៉ាងបតន្តាធម្មសវណកលោអាយ៉ាងបតន្តាលេងសាធុកាThank you.
Thank you.
អរ៉ៃសុំសុំហេសុំអត់ហើយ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 អត់ហើThank you.
ញ្ញាណកូនយ៉ាងជ្រៅជ្រៅចំពោះសិល្បករសិល្បការិនីដែលអញ្ជើញមកពីសិល្បៈសម